ាននរណាម្នាក់ដឹងថាគ្រប់យ៉ាងប្រែប្រួលទៅជាយ៉ាងណានោះទេខ្ញុំសង្ឃឹមថាខ្ញុំនឹងបញ្ចេញសមត្ថភាពឲ្យអស់ពីកម្លាំងកាយចិត្តដើម្បីយកយ៉ាស់4ពីគណៈកម្មការឲ្យទាល់តែបានមិនពិបាកពេកទេពួកគេអាចធ្វើបានឲ្យទៅពួកគេមានសមត្ថភាពពិតប្រាកដវ៉ាវពិតជាល្អខ្ញុំចង់ឃើញបែបនេះឲ្យតែប្រកែពិតច្រៀងពីរូបពិតមើលទៅល្អពិតស្ដាប់ទៅល្អពិត Yes ដល់ទីបញ្ចប់ Yes អបអរសាទរវ៉ាវ Yes ដល់ទីបញ្ចប់គឺត្រូវតែបែបហ្នឹងសញ្ញាមាសត្រៀមរួចជាស្រេចសម្រាប់បេក្ខជនទាំងអស់ Yes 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 នេះជាកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោកដល់ល្បីពេញនិយម Cambodian Idol រដូវកាលទី5មិនថាពួកគេជាណានាមកពីណាពួកគេមកទីនេះក្នុងគោលដៅតែមួយគឺត្រូវយកឈ្នះចិត្តគណៈកម្មការទាំង4រូបដើម្បីទទួលបានឱកាសដ៏ថ្លៃថ្លាបំផុតសម្រាប់ផ្លាស់ប្ដូរជីវិតរបស់ពួកគេកុំភ្លេចនៅរាត្រីថ្ងៃអាទិត្យសប្ដាហ៍នេះចាប់ពីម៉ោង8យប់ទស្សនាការប្រឡងប្រជែងក្នុងបរិបទដ៏ថ្មីសន្លឹងមួយមីទាំងបេក្ខជនមីទាំងទឹកដមសំឡេងមីទាំងបរិយាកាសនៃការប្រឡងប្រជែងគឺហាក់ដូចជាស្ថិតនៅភពមួយដ៏អស្ចារ្យឡែកជាងពេលណាៗទៀតអូ Cambodian Idol រដូវកាលទី5វគ្គចាត់ Audition សប្ដាហ៍ទី5ចូលមកជូនផ្ដាច់មុខដោយរាបៀក្រុតពេលវេលាល្អពេលវេលាជាមួយក្រុតពិសាដោយការទទួលខុសត្រូវឬសេចក្ដីកម្លាំងក្រុតទទួលយកធម្មពលជាមួយក្រុតឬសេចក្ដីកីឡា V Active បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតា